គ្រូសុំបញ្យល់ពីគំនូសសញ្ញាបន្តិចណាគំនូសនៅលើដងផ្លូវនេះអញ្ចឹងអឺគំនូសជាប់យើងមិនអាចបើកបរឆ្លងកាត់បានទេឧទាហរណ៍ដូចជាគំនូសនេះជាដើមនេះបាទមានជាប់សងខាងពីរនេះនឹងយើងមិនអាចបើកបរអឺឆ្លងកាត់បានទេណាហើយដល់កន្លែងភ្លើង stop នេះវាមានកន្លងគេហៅថាកន្លង3ណាកូននេះកន្លងឆ្វេងបាទកន្លងត្រង់បាទកន្លងស្ដាំអញ្ចឹងបើសិនឧទាហរណ៍ថាយើងចង់បត់ឆ្វេងអញ្ចឹងយើងត្រូវចូលកន្លងឆ្វេងឲ្យបានត្រឹមត្រូវយល់ទេតែយើងចូលលក្ខណៈនៅកន្លែងកនុះដាច់ដាច់ណាយើងមិនអាចចូលកន្លែងកនុះជាប់ចឹងបានទេយល់ទេបាទអញ្ចឹងយើងត្រូវចូលពីក្រោយមកណាបាទយើងគិតឲ្យហើយមុនពេលដែលយើងចង់ទៅណាមួយ បាទយើងចង់ទៅស្ដាំបាទយើងសញ្ញោភ្លើងស្ដាំមកណាយើងចូលពីក្រោយមក OK យល់ទេណាបាទអញ្ចឹងគីឡូវាមាន3គីឡូឆ្វេងគីឡូកដាលគីឡូស្ដាំអញ្ចឹងអាគីឡូស្ដាំនេះយើងអាចបត់ស្ដាំក៏បានយើងអាចទៅត្រង់ក៏បានដែរយល់ទេគាត់បាទហ្នឹងយើងត្រូវចំណាំហើយដូចជាភ្លើង stop នេះជាដើមភ្លើង stop នោះវាមានសញ្ញាព្រួញបត់ឆ្វេងហើយនឹងទៅត្រង់មែនទេបាទអញ្ចឹងឧទាហរណ៍មានសញ្ញាព្រួញបត់ស្ដាំមួយភ្លើងពណ៌ក្រហមបាទអញ្ចឹងកាលណាភ្លើងពណ៌ក្រហមយើងមិនអាចបត់បានទេតែបើសិនអត់មានសញ្ញាព្រួញទេយើងអាចបត់ស្ដាំបានធម្មតាOK យល់ទេណាកូនបាទបាទនេះសញ្ញាព្រួញគេដាក់ណាបាទនេះអត់មានសញ្ញាព្រួញមកខាងនេះមានទេ បាទអត់ឃើញ បាទមានមែនទេអញ្ចឹងអាចយើងអាចបត់ស្ដាំបានហើយយល់ទេណាបាទ OK អរគុណច្រើន bye bye.